មហាអំណាចមហាសម្បត្តិក៏នៅតែមានភាពរហេមរហាមទាំងរំលោភឆ្លៀនពៀនដូច្នេះពុទ្ធបរិស័ទគួរប្រព្រឹត្តធម៌ឲ្យបានស្មើនៅក្នុងសិលសុចរិតកំចាត់ខ្លាតណ្ហាដោយសតិរលឹកដឹងរូបជាធាតុមិនដឹងនិងវិថីចិត្តដែលដឹងអារម្មណ៍មិនមែនអត្តាកតញ្ញុតានាមេអបស្សវាពហុសវាយេនកេនចេកតាសៈឧបការសៈបណបណងអនុសរណៈភាវេនៈជាអ្នកអ្នកតាការដឹងឧបការគុណដែលអ្នកណាមួយបានធ្វើមកហើយមិនថាតិចឬច្រើននោះទេដោយការរលឹករឿយរឿយឈ្មោះថាកតញ្ញុតាម្យ៉ាងទៀតបុណ្យទាំងនោះមានឧបការៈច្រើនដល់ពពួកសត្វព្រោះការពារសេចក្តីទុក្ខមានទុក្ខក្នុងនរកជាដើមបានដូច្នោះការរលឹកដល់ឧបការៈនៃបុណ្យសំបីទាំងនោះក៏កបីជ្រាបថាជាកតញ្ញុតាអភិសង្ខាបើពោលដោយបរមត្ថជាអារម្មណ៍នៃវិបស្សនាគឺជាមាដូចខន្ធមាដែរតែបើពោលជាបុគ្គលមាតាមានគុណបិតាមានគុណព្រះសម្មាសម្ពុទ្ធមានគុណរីឯអភិសង្ខាវិញក៏ត្រូវចែកអបញ្ញាភិសង្ខាជាទោសកុសលាភិសង្ខាជាគុណទោះបីបុណ្យឲ្យកើតក្នុងភពក៏ដោយត្រូវតែដឹងឧបការគុណនៃបុណ្យព្រោះមូលនៃវត្តៈគឺអវិជ្ជានិងតណ្ហាទេតើចំណែកបុណ្យមានឧបការគុណធំជាងមាតាបិតាឬញាតិការទៅទៀតសម្មាបណិហេតាំងចតាំងសយសាវណាំងតតោករេក្នុងធម្មបទភិក3ដកលេខ52ទំព័រ30ធ្វើអ្វីឲ្យគិតចិត្តអ្នកដតីពោលអ្វីឲ្យគិតដល់ចិត្តអ្នកស្ដាប់កុំអាងមានសិទ្ធឬគិតអាងច្បាប់ក៏ហ៊ានចាក់កាប់សម្លាប់ចិត្តគេមនុស្សដែលអាចពោលបានថារឹងប៉ឹងមិនមែនថាគេមិនចេះយំនោះទេប៉ុន្តែគេអាចក្រោកដើរទៅមុខទៀតបានមិនមែនដេកលង់ទឹកភ្នែកស្លាប់នោះឡើយក្នុងលោកីមិនមានអ្វីធំជាងចិត្តអាវុធពិតរត់ក្រៃលែងគឺថ្លែងសារទុកធំក្រៃមិនមានអ្វីជាងសង្ខាររឿងស្នេហាផុតទុក្ខាស្នេហាអមតៈកង្វល់ថានេះរបស់អញនោះរបស់អ្នកដតីនៃបុគ្គលណាមិនមានទេបុគ្គលនោះកាលមិនបានប្រកាន់ថាជារបស់អញក៏មិនសោកខារបស់អញមិនមានដូច្នោះឡើយបៃដកលេខ54ទំព័រ316ទុនសាយច្រណែននឹងរូបទុនសាយក្នុងដួងច័ន្ទបើយើងបានដឹងថាមិនមានសត្វលោកបានអ្វីក្នុងលោកនេះទេតើមានរឿងច្រណែនមកពីណាមិនបាច់ប្រើជីវិតឲ្យត្រូវចិត្តអ្នកដតីត្រូវតាមធัวវិន័យល្អប្រប័យអរិយសច្ចអធិស្រ័យត្រូវគ្នារួមមេគាផ្លូវកាត់ផ្ដាច់ចាក់ធ្លុះអរិយសច្ចបានសម្រេចដាច់កង្វល់មានចិត្តមិនលិចចុះក្នុងរឿងមនុស្សភ្ជុះរចលចិត្តស្ងប់ចប់រវល់អស់កង្វល់ដល់និព្វានមនុស្សព្រមមេត្តាវិហិង្សាជាមេពេលកាចភ្យកឃាសទ្ធាទេពតាលមោបក្លៀនជាប្រែតលមោបឆ្អែតមនុស្សសាពេលក្រោតយក្ខាអត្តាមិនមានចិត្តមនុស្សធម្មតាដូរផ្លាស់តាមបច្ច័យស្អប់គេយើងកាត់ទុកមេត្តាគេយើងបានសុខរឿងខ្លះមិនគួរឲ្យកាត់ទុកតែដល់ចាប់ប្រកាន់មិនប្រមហាអំណាចមហាសម្បត្តិក៏នៅតែមានភាពរហេមរហាមទាំងរំលោភឆ្លៀនពៀនដូច្នេះពុទ្ធបរិស័ទ
គួរប្រព្រឹត្តធម៌ឲ្យបានស្មើនៅក្នុងសិលសុចរិតកំចាត់ក្លាតណ្ហាដោយសតិរលឹកដឹងរូបជាធាតុមិនដឹងនិងវិថីចិត្តដែលដឹងអារម្មណ៍មិនមែនអត្តាកតញ្ញុតានាមេអបស្សវាពហុសវាយេ